សញ្ញាជំងឺរលាកសួតប្រភេទថ្មីនិងវិធីការពារខ្លួនកុំឲ្យឆ្លងបន្ទាប់ពីផ្ទុះព័ត៌មានជំងឺរលាកសួតប្រភេទថ្មីនៅចិនរួចមកក្រសួងសុខាភិបាលកម្ពុជាបានចេញព័ត៌មានណែនាំដល់ពលរដ្ឋពិសេសអ្នកដែលធ្វើដំណើរទៅឬក៏ត្រឡប់មកពីទីក្រុងហ៊ូវូហានខេត្តហ៊ុយបេប្រទេសចិនដើម្បីការពារខ្លួននិងទប់ស្កាត់ការឆ្លងជំងឺនេះក្រសួងសុខាភិបាលក៏បានក្រើនរំលឹកឲ្យដឹងពីរោគសញ្ញានិងវិធីការពារជំងឺរលាកសួតដែលមិនស្គាល់អត្តសញ្ញាណដោយឲ្យអនុវត្តដូចខាងក្រោមទី1រោគសញ្ញាក្តៅខ្លួនក្អកហត់ពិបាកដកដង្ហើមថតកាមេរ៉ាស្មីអិចមានឃើញដំបៅសួតសងខាងវិធីបង្ការកុំឲ្យឆ្លងជំងឺរលាកសួតប្រភេទថ្មីជៀសវាងប៉ះពាល់ជិតស្និទ្ធជាមួយអ្នកជំងឺផ្លូវដង្ហើមស្រួយស្រាវលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតជាពិសេសបន្ទាប់ពីប៉ះពាល់ជាមួយអ្នកជំងឺឬបរិស្ថានជុំវិញគាត់ជៀសវាងប៉ះពាល់ជិតស្និទ្ធឬទៅផ្សារគ្រឿងសមុទ្រហូណានឬផ្សារឬកសិដ្ឋានដែលមានសត្វរស់ឬសត្វព្រៃឬកន្លែងដែលដឹងថាមានវីរុសកំពុងចរាចរចាំបាច់ត្រូវដឹងលាងដៃឲ្យបានទៀងទាត់មុនពេលនិងបន្ទាប់ពីការប៉ះពាល់សត្វឬវត្ថុផ្សេងៗដែលអាចជាប្រភពមេរោគប្រកាន់ខ្ជាប់នៅការអនុវត្តអនាម័យស្អាតនិងសុវត្ថិភាពម្ហូបអាហារល្អដូចជាពិសាអាហារចម្អិនឆ្អិនល្អអ្នកមានរោគសញ្ញាជំងឺផ្លូវដង្ហើមស្រួយស្រាវត្រូវខ្ទប់មាត់នឹងច្រមុះនៅពេលក្អកឬកណ្ដាស់ដោយកន្សែងក្រមាឬក្រដាសត្រូវប្រកាន់យកនៅអនាម័យដៃស្អាតនិងអនាម័យផ្លូវដង្ហើមទោះបីជាប្រភេទប្រទេសកម្ពុជាមិនទាន់មានករណីជំងឺនេះនៅឡើយប៉ុន្តែក្រសួងសុខាភិបាលបានដាក់ម៉ាស៊ីន scan កម្ដៅនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញក្រុងព្រះសីហនុនិងសៀមរាបដើម្បីទទួលបានព័ត៌មានថ្មីៗសូមលោកអ្នកជួយចុច like ចុច subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា all សូម